บุคคลณใดเคารพตถาคตคลั่งบำเพ็ญนั้นคือជាบุคคลដែលបដិបត្តិនៅធម៌របស់តថាគតដោយគោរពនៃនឹងមានន័យថាម៉េចទៀតព្រះអង្គអត់ឲ្យអត់ត្រេកអឬក៏មិនបានឲ្យយើងនឹងទៅគោរពថ្វាយបង្គំលូនក្រាបលូនក្រាបនៅចំពោះពុទ្ធរូបឬពុទ្ធបដិមានឹងហ្នឹងមិនមែនជាអ្វីដែលព្រះអង្គចង់បានទេព្រះអង្គថាបើអ្នកគោរពតថាគតណា ចូលបដិបត្តិធម៌តថាគតឲ្យអស់ពីលទ្ធភាពឲ្យអស់ពីសមត្ថភាពរបស់អ្នកទៅនឹងទៅបានឈ្មោះជាអ្នកគោរពតថាគតដោយពិតប្រកបយល់ទេយើងគោរពពុទ្ធយើងដឹងគុណពុទ្ធប្រកបមិនទៅរឿងលូនក្រាបផ្វែងគុំរាល់ថ្ងៃបូជានេះបូជានោះនឹងវាមិនមែនខុសទេប៉ុន្តែចង់និយាយថាណ៎ណាគោរពតថាគតដោយពិតប្រកបលុះណាតែបុគ្គលនោះបដិបត្តិនៅធម៌បដិបត្តិតាមឱវាទដែលតថាគតបានបង្រៀន ពុទ្ធបានបរិញ្ញាណខ្លះគ្រប់ព្រះអង្គពុទ្ធគ្រប់ព្រះអង្គបរិញ្ញាណខ្លះសព្វបាបស្សៈអកណ្ណឹងណាមិនអោយធ្វើអំពើបាបទាំងឡាយទាំងពួងនិយាយព្យាយាមវាចាបើយើងបានធ្វើរួចហើយទី 2 ណាអីគេទី 2 កុសលៈសោបសម្បត្តិឲ្យយើងនាំគ្នាប្រឹងប្រែងធ្វើអំពើល្អជាបុណ្យកុសលទី 3 សច្ចតបរិយោទ្យបណ្ណឹងព្យាយាមសម្អាតដុសខាត់សម្អាតចិត្តរបស់យើងនឹងឲ្យបរិសុទ្ធផូរផង់ ទាំងយប់ទាំងថ្ងៃហ្នឹងគឺថាត្រូវតែព្យាយាមសម្អាតអស់ហាត់ក្លិនចិត្តរបស់យើងដូចយើងព្យូរីហ្វាយ ដ្រਿੰកធីង វ័រ ចឹងដូចយើងសម្អាតទឹកដែលវាមានមេរោគបើយើងដឹងថាទឹកហ្នឹងមានមេរោគយើងអត់ព្រមផឹកទេធម្មតាមនុស្សយើងក៏ចង់បានល្អចង់បានសំណុកចង់បានស្រួលណាចឹងហើយបើយើងដឹងថារបស់ហ្នឹងយកទៅប្រើទៅវាសុខភាពមិនល្អឬក៏ក្នុងហ្នឹងវាមានមេរោគយើងត្រូវតែខំប្រឹងណាសម្អាតវាជារៀងរាល់ថ្ងៃ ដោយការបដិបត្តិធម៌ពុទ្ធអញ្ចឹងគឺជាមេរៀនមួយដែលយកទៅសម្អាតចិត្តនៅពេលដែលយើងបដិបត្តិតាមណាណាអញ្ចឹងន័យត្រង់ហ្នឹងអ្វីដែលពុទ្ធចង់ផ្ដោតហ្នឹងគឺតកតងទៅនឹងការចម្រើននៅសមាធិដែលនាំឲ្យមានវិន័យគឺសេចក្តីថ្លៃថ្នូរហ្នឹងឯងមានអីគេទៀតមានការខំក្រងឬក៏ម្ចាស់ការលើខ្លួនឯង self control គឺយើងអាចខំក្រងអាចសង្រួមដោយខ្លួនឯងបានណា ណាហើយនឹងរំនាំតរោសេចក្តីត្រាស់ដឹងមនុស្សឬក៏ពុទ្ធបរិស័ទនឹងដើរតាមមាគានៃពុទ្ធសាសនាដោយសេចក្តីព្យាយាមរបស់ខ្លួនតែម្យ៉ាងគត់ហើយគឺមិនទីពឹងលើវត្ថុដតីក្រៅខ្លួនឡើយដោយការបដិបត្តិដើម្បីរំដោះខ្លួនចេញពីសេចក្តីទុក្ខចេញអំពីសង្សារវដ្តនេះក៏ដូចគ្នាវាគឺជា តួនាទីរបស់យើងរៀងៗខ្លួនដែលត្រូវរំដោះខ្លួនឯងចេញពីសេចក្តីទុក្ខអត់មានបុគ្គលណាឡើយមករំដោះយើងឲ្យចេញពីសេចក្តីទុក្ខបានហ្នឹងព្រះអង្គត្រូវយល់ចំណុចខ្លឹមសារពុទ្ធសាសនាសំខាន់មែនទែនហើយពុទ្ធសាសនិកជនពិតប្រាកដឬក៏ពុទ្ធមេមិកជនពិតប្រាកដគឺជាបុគ្គលដែលមានសេចក្តីសប្បាយនិងមានសង្ឃឹមជានិច្ចហ្នឹងបើអ្នកដែលដើរតាមធម៌របស់ពុទ្ធពិតប្រាកដអត់ចេះការទុក្ខទេបង អត់ចេះការទុកមិនមានន័យថាត្រូវតែសោយសប្បាយក្អាក់ក្អាយទេមានន័យថាមានធម៌ជាទីពឹងអត់ចេះចង់និយាយថាអត់ចេះអបសុកហ្នឹងឯណាអបសុកគួរទៅដើរលេងសម្រាប់គួរក្បាលគួរទៅសប្បាយទៅរកជុំគ្នាស៊ីផឹកឬអីអ្នកដែលបដិបត្តិធម៌ពុទ្ធពិតប្រាកដមិនមែនទៅស្វែងរកផ្លូវហ្នឹងទេគឺថាជារឿយៗតែងមានធម៌ហ្នឹងជាទីសប្បាយស្ដាប់ធម៌បដិបត្តិធម៌អត់ចេះអបសុកទេនៅពេលដែលយើងដើរតាមពុទ្ធអាវាទពុទ្ធប្រកបទៅអត់ចេះអបសុក
bậc chia mình nô đại phổ bình đạo sẽ cái đây rìa rìa sao mình nói nâng sẽ cái đây sừng khâm chỉ nịch cái nè ắt chế ắt sừng khâm ắt chế tàu chật tây nâng bậc thái dương yul thoa bậc phật bậc cát nè yul đo chấm rơi đo thân bờ rầm mắt tới tiệt tới mình nô phụ mình nô yul làm pi tris đây anh ta tới việt miền ca bậc căn muôn nông nông tua khluôn đo ắt đăng đo yul tha việt miền khluôn chăng việt miền ấy thử tha dương chỉ nè cà tục dương chỉ nè sờ bài dương chỉ nè ắt sừng khâm việt miền bịa năng việt sông bay tới bịa năng việt miền tới tiệt đấy nè nè